ដំណ ্লাই ជីរំពឹងថានឹងកាន់ឡើង twe ដងសម្រាប់កាសិកកថៃ កាសិក្សាមួយបាននិយាយការពីថ្ងៃព្រហស្បតិ៍ទី7ខែមីនាឆ្នាំ2022ថាការចំណាយរបស់កសិកករថៃលើជីត្រូវបានកើនឡើងថានឹងកើនឡើងពី2ទៅ3ដងក្នុងឆ្នាំនេះដោយសារតែការកើនឡើងយ៉ាងខ្លាំងនៃតម្លៃសកលដោយសារតែสงកリームរុស្ស៊ីនិងអ៊ុយក្រែននិងការរឹតបន្តឹងលើការនាំចេញរបស់ប្រទេសទាំងពីរនេះនេះបើយោងតាមបណ្ដាញព័ត៌មានដុតនេតសិនលោកអាតពីសាប៉ានិតនាយកមជ្ឈមណ្ឌលសិក្សាព្រឹត្តិកម្មអន្តរជាតិនៃសកលវិទ្យាល័យសហភាពព្រឹត្តិកម្ម

ការចំណាយលឺជីដែលនាំចូលក្នុងឆ្នាំនេះត្រូវបានគេរំពឹងថានឹងកើនឡើងដល់200ពាន់លៀនបាតទៅ300ពាន់លៀនបាតមកចេះមន្តោនេះបានប៉ាន់ប្រមាណថាកសិកលថៃនឹងត្រូវចំណាយច្រើនជាង100ពាន់លៀនបាតខ្ពស់ជាងការចំណាយក្នុងឆ្នាំ2015នៅពេលដែលពួកគេបានចំណាយប្រហែល110ពាន់លៀនបាតអ្នកជំនាញបាននិយាយថាតម្លៃជីនៅលើទីផ្សារពិភពលោកបានកើនឡើងបន្ទាប់ពីរុស្ស៊ីនិងអ៊ុយក្រែនបានរឹតបន្តឹងការនាំចិញ្ចឹមដើម្បីបំរុងទុកសម្រាប់ការ ប្រាសក្នុងស្រុកចាប់តាំងពីពេលកណ្ដាលឆ្នាំមុនសង្គ្រាមលើខៃមីនីបានធ្វើឲ្យស្ថានភាពការដេតធ្ងន់ធ្ងរឡើងនៅប្រទេសរុស្ស៊ីបានហាមឃាត់ការនាំចេញជីនិងសារធាតុគីមីមុនគេទៅកាន់ប្រទេសចំនួន48ដែលបានចូលរួមក្នុងការធ្វើពហិការអន្តរជាតិប្រឆាំងនឹងទីក្រុងមូស្គូ ប្រទេសជិនក៏បានកាត់បន្ថយបរិមាណនៃការនាំចេញជីផងដែរជាលទ្ធផលដំណ lãi ជីអ៊ុយរេនិងឌីអាមុញ៉ាផូស្វាតបានកើនឡើងប្រហែល160ទៅ200%ដោយខ្ញុំបាទច័ន្ទមនុតអ.វ.អផ្នែកសំលេងនៃសិក្តីពត